រឿងអត់ចេះបានចាញ់ ម៉េចយកគ្រប់ទៀតមែនលុយឲ្យតែទិញម៉ូតូក៏យកតែលេងល្បែងចាញ់អស់ខែថាអត់ចេះលេងល្បែងទេអី អត់មកសុំទោស បាច់មកសុំទោសហេឆាប់រៀបចំខ្លួនទៅជួបពុកនឹងម៉ែជាមួយខ្ញុំពួកយើងលេងលះគ្នាខ្ញុំអាចរស់នៅជាមួយប្តីដែលចេះលេងល្បែងបែបហ្នឹងទេ ណែជំរាបសួរ មានបន្លិត ខ្លួនណែ ហើយមកតែពីរនាក់ហ្នឹងហ៎ មកតែពីរនាក់កូនហ្នឹង អឺនៅកូន កូនកូនប្រុសខ្ញុំ ហើយបងអូនឯងឪ ឪវាហ្នឹងហ៎បង សក់ក្បាលកូនវាឪណាឪនៅឆេះជាងកូនវាដែរហើយចោះម៉ែវា មិនលាក់បាំងទេលបងម៉ែវាហ្នឹងខូចយូរហើយហើយតបថ្ងៃនេះខ្ញុំនៅតែពីរនាក់កូនទេខ្ញុំហ្នឹងវាពោះម៉ាយ អូ ហើយកូនប្រុសខ្ញុំនេះអាតុកហ្នឹងវាពេញចិត្តកូនលបងឯងក្មួយវីនេះមួយថ្ងៃមួយថ្ងៃអូននិយាយថាវាហ្នឹងដុកខ្ញុំដល់កហើយវាថាឲ្យខ្ញុំហ្នឹងមកចែកចៅកូនលបងឯង អឺ ទើបខ្ញុំហ្នឹងរកវេលាល្អនេះមកសួរលបងឯងទាំងពីរនាក់ហ្នឹងតើលបងឯងគិតយ៉ាងម៉េចដែរណាលបង ទេខ្ញុំឪពុកទីហ្នឹងក៏ប៉ុន្តែខ្ញុំបើថាវាពេញចិត្តក៏ខ្ញុំមិនថាអីដែរណាបងប្អូនណា បាទលបង ហ្នឹងហើយហើយម៉ែវាមិនដែរ ខ្ញុំក៏អត់អីដែរលបងធម្មតាទេចិញ្ចឹមកូនមកមិនទុកកាប់ស៊ីអីឯណាណាតែពេលធំឡើងទុកដាក់ឲ្យមានប្តីមានស្អីអីអញ្ចឹងហើយខ្ញុំមិនអីទេ ឥឡូវម៉ែវាឯង ចា សួរកូនមុខប្អូនភ័ណ្ឌឲ្យបានលឺមើលមើលកូនយើងវាយ៉ាងម៉េច មើលទៅគេខ្ញុំញ៉ាំដាក់គ្នានឹងឯងអើយក្មេងបើវាពេញចិត្តស្មាអង្គុយឲ្យញឹមអី អហ្នឹងហើយឥឡូវខ្ញុំមិនថាអីទេបងប្អូនណា បាទបង ប៉ុន្តែខ្ញុំចេះបងប្អូនណា បាទបង ខ្ញុំសួរត្រង់ត្រង់ហ្នឹងណាតើកូនលោកប្អូននឹងមានចេះលេងបៀបាញ់អាប៉ោងអត់ទេ អត់ចេះទេលបងអត់ចេះទេកូនប្រុសខ្ញុំលបែងស្រាស្រីបៀប៉ោងអីគឺកូនខ្ញុំអត់ចេះលេងទាំងអស់ណាលបង អត់ចេះ បើនិយាយពីយប់ឡើងស្ដាប់តែធေါ်ទេណាលបង ប្រកាសតែអត់ចេះហ៎ ប្រកាសលបងប្រកាស ហ្នឹងហើយ ច្បាស់ណាគឺអត់ចេះលេងល្បែងស៊ីសងហ៎ បាទច្បាស់អ្នកបងច្បាស់ ចា ចេះលោកប្អូនណាព្រោះអីគ្រួសារខ្ញុំប្តីប្រពន្ធខ្ញុំស្អប់ណាស់អ្នកលេងល្បែងហ្នឹងហើយអត់តែប្រកាសតែអត់ចេះខ្ញុំលើកកូនខ្ញុំឲ្យហើយហ្នឹងហើយខ្ញុំមិនទុកទេ ច្បាស់ណាលបងអត់ចេះលេងល្បែងស៊ីសង ច្បាស់ច្បាស់អ្នកបងកូនប្រុសខ្ញុំអត់ចេះលេងទេលបែងទាំងអស់ហ្នឹងអូ មិនអីទេម៉ែវាណាអញ្ចឹងម៉ែវាអញប្រាប់គាត់ទៅណា ចាឥឡូវចេះចោលលបងខ្ញុំខាងខ្ញុំព្រមព្រៀងហើយអញ្ចឹងលបងវិលទៅរកថ្ងៃដេញពលាដេញអីត្រឹមត្រូវមកចូលស្ដីចូលដងទៅណាថ្ងៃការថ្ងៃអីហ្នឹងស្រួលខ្ញុំហ្នឹងគិតគូរៀបចំអីជួលភ្នួងជួលភ្លេងអីណាលបង អូអញ្ចឹងមានន័យថាលបងទាំងពីរហ្នឹងព្រមលើកក្មួយវីឲ្យកូនប្រុសខ្ញុំអីចឹងណា ហ្នឹងហើយហ្នឹង អូម៉ែលបង អញ្ចឹងណអូអញ្ចឹងមិនលាក់បាំងអីទេអញ្ចឹងហើយខ្ញុំជាមួយនឹងកូនប្រុសហ្នឹងណាសូមលាអ្នកប្រឡងទាំងពីរណា អត់អី តែវិញហើយណាដើម្បីរកអាចារ្យគុណគូមើលវេលាល្អមកចូលស្ដឹងនេះក្មួយវីទៅតាមផ្លូវទៅតាមច្បាប់ណាលបងណា ហើយឲ្យដំណឹងខ្ញុំមកកុំមកអត់ឲ្យដំណឹងណា បាទ តែលោកខ្ញុំរវល់ទៅណាទៅណីអីខ្ញុំមិនបានទទួលអន់ចិត្តអញ្ចឹងមកឲ្យដំណឹងហ្មងទៅណាក៏ខ្ញុំនៅដែរ ហ្នឹងហើយប៉ុណ្ណឹងហើយជំរាបលាចឹងលបងណា ចា អរគុណហ្នឹង ទៅចាស់ក្មួយសុខសប្បាយ តោះអាកូនប្រុសបានប្រពន្ធហើយឯងដកអញដល់កហ្មងហ៎ សុខសប្បាយតាមផ្លូវជិះយឺតយឺត បាទលបងបាទ ហើយមើលដេញពលាគិតគូអីមើលចាស់ទុំអីមកណាណា ចាស់ហើយវាកូនប្រុសចាស់ហើយបងអើយ ណែម៉ែវាមើលថ្ងៃហ្នឹងបើគេឲ្យដំណឹងមកណាឲ្យកូនយើងរៀបចំផ្ទះសម្បែងទៅស្រួលកុំឲ្យខ្មាស់គេណាហ្នឹងហើយកូនឯងក៏ចឹងដែររៀបចំខ្លួនឲ្យស្រួលទៅតាគេមកគេមើលកូនស្រីហ្នឹងលក្ខណៈល្អជើងវាជើងឆ្នាំងហ្នឹងមិនល្អបរមបារាណគេប្រកាន់ណាតែមានចាស់ចាស់មកគឺមិនស្រួលគេប្រកាន់គាត់ណាហ្នឹងហើយចឹងរៀបចំរឹបពីឲ្យស្រួលបួលតោះម៉ែវា ឲ្យតែមែនក៏អត់ឲ្យតែមែនក៏អត់ម៉េច យកគ្រប់ទៀតមែនលុយឲ្យតែទិញម៉ូតូក៏យកទៅលេងល្បែងចាញ់អស់ខែថាអត់ចេះលេងល្បែងទេអី អរបងសុំទោស បាច់មកសុំទោសហេឆាប់រៀបចំខ្លួនទៅជួបពុកនឹងម៉ែជាមួយខ្ញុំពួកយើងលេងលះគ្នាខ្ញុំអាចរស់នៅជាមួយប្តីដែលចេះលេងល្បែងបែបហ្នឹងទេ ជំរាបសួរតឡងអើយ បាទមៀបលឹក ហើយណែលបងឯងទាំងពីរនាក់ហ្នឹងថ្ងៃហ្នឹងហៅខ្ញុំជាមួយនឹងកូនប្រុសខ្ញុំមកថ្ងៃហ្នឹងមានកាយដែរលបង ធ្វើមើលមិនដឹងម៉ែវាអត់ដឹងមែនរឿងហ្នឹងចឹង អត់ដឹងមែនណាលបង ណែបាទមិនដឹងខ្ញុំប្រាប់តឡងឯងតឡងឯងណាកលនាំកូនមកស្ដីដណ្ដឹងកូនខ្ញុំណាមិនតឡងឯងហ្នឹងអះអាងថាកូនហ្នឹងមិនចេះលេងល្បែង មែនមែនលបង ថាចឹងម៉ែវា ម៉ែណៃអះអាងថាកូនអត់ចេះលេងល្បែងទេឥឡូវនេះយកលុយប្រពន្ធឲ្យទៅទិញម៉ូតូយកទៅចាញ់ល្បែងអស់មួយសន្ធឹក ច្បាស់មែនទេលបង អេសក់ពីរពោខ្ញុំដែរនិយាយមិនច្បាស់រឿងមិនលាស់មិនកូនខ្ញុំមកប្រាប់ហ៎ មើលអត់សោះឯងយកលុយទៅលេងល្បែងមែនទេ មានណាពុកខ្ញុំមកចេះលេងល្បែងណាពុក មកឯងនិយាយស្អី ម៉ែណៃការចូលស្ដីកូនយើងណាខែងឯងថាអត់ចេះលេងល្បែងហី បាទពុកម៉ែដោយសារតែខ្ញុំមកចេះលេងហ្នឹងបានខ្ញុំលេងចាញ់គេហ្នឹង ម៉ែវា ម៉ែតែឯង និយាយត្រូវបោះវាមកបែបបែប មកវាចេះលេងវាមកចាញ់ វាមកចាញ់ ដោយសារអត់ចេះលេងហ្នឹងឯងបានចាញ់ ហ្នឹងហើយឥឡូវចេះកូនរឿងល្បែងស៊ីសងកូនឯងឈប់ប្រព្រឹត្តទៅដឹងខ្លួនខុសហើយចេះកែខ្លួនជាមនុស្សមួយល្អល្អប្រពៃនៅក្នុងសង្គមហើយក្រុមគ្រួសារក៏គេស្រឡាញ់ចូលចិត្តដែរមនុស្សទាំងអស់គ្មានអ្នកណាមិនចេះខុសទេអញ្ចឹងគេខុសហើយគេយកចេះយកអាកំហុសយកមកកែខ្លួនឲ្យត្រូវទៅវិញជាមនុស្សល្អយល់ទេអញ្ចឹងកូនឯងឈប់លេងទៅល្បែងពេលលាអាវ៉ាសែវាមិនដែលមានកំណើតទេវាអាចនឹងឆ្លោះគ្នាក្រុមគ្រួសារវិនិច្ឆ័យហិនឲ្យទ្រព្យសម្បត្តិចឹងកូនឯងកុំលេងល្បែងឈប់ពីថ្ងៃនឹងឈប់ទៅកែខ្លួនឲ្យបានល្អវិញទៅប្រកាសជាគ្រួសារកូនឯងមានសុភមង្គលឡើងវិញណាកូនឮទេ ហ្នឹងហើយបើកូនកែខ្លួនណាសន្យាមួយម៉ែពីថ្ងៃនេះតទៅទោះជាកូនឯងចេះលេងឬក៏មិនចេះលេងក៏ដោយគឺកុំលេងឲ្យសោះណាហើយស៊ីវីបើប្តីកូនឯងកែខ្លួនកូនឯងព្រមព្រៀងមូលគ្នាវិញអត់ឥឡូវ ចាម៉ែ ឥឡូវចេះបាពង្រួបពង្រួមឲ្យជួបគ្នាវិញតែបើថ្ងៃក្រោយប្តីកូនឯងនៅតែប្រព្រឹត្តលេងល្បែងតទៅទៀតកូនឯងចង់ធ្វើយ៉ាងម៉េចធ្វើទៅបាមិនដឹងទេ បើវាមិនកែណាថ្ងៃក្រោយកូនឯងគិតមិនគិតចោះម៉ែពុកលែងហ៊ានហាមឃាត់កូនឯងទៀតហើយតែមនុស្សតែងតែមានកំហុសចឹងយើងត្រូវចេះលើកលែងមកលើកជាពីរលើកសិនណាកូន ឥឡូវវាកែល្អហើយ ហើយចាំបងប្រពន្ធឯងទៅ អូនឲ្យបងសុំទោសណាបងនឹងសន្យាថាឈប់លេងល្បែងលេងទៀតហើយយើងត្រូវគ្នាវិញណា បើពុកម៉ែវាភាសាបែបហ្នឹងឯងអូនក៏លើកលែងឲ្យទោសឲ្យបងដែរហើយអូនសង្ឃឹមថាបងនឹងចេះកែចិត្តកែកំណត់ជាថ្មីព្រោះពូជអូនអត់មានណាចេះលេងល្បែងទេ អត់មានជឿសាមុតជឿ អូនតែមានលើកអី ពីរថ្ងៃដប់ អាយអូទីមក